សម្រ uhm ាប់សួរលោកសង្សានការណាបាត់បាទសូមជម្រាបសួរលោកតាំងសារដាក៏សូមជម្រាបសួរដល់ប្រិយមិត្តក្នុងកំពង់តាមឡានកម្មវិធី The Cambodia Daily នេះរាយត្រែងនេះដែរបាទសូមជម្រាបសួរបាទបាទលោកសង្សានការណាលោកដឹងស្រាប់ហើយនៅក្នុងពិធីសម្ភោទដាក់ឲ្យប្រើប្រាស់ទំនប់ OT ថ្មីក្នុងខេត្តមណ្ឌលគិរីកាលពីថ្ងៃទី24ខែតុលា រដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនម៉ាណែតបានចេញការក្រានរំលឹកឲ្យពលរដ្ឋខ្មែរប្រងប្រយ័ត្នខ្ពស់កុំឲ្យចាញ់បោកតាមប្រព័ន្ធបច្ចេកវិទ្យាអនឡាញនិងប្រាប់ឲ្យសម្បត្តិកិច្ចទប់ស្កាត់បទល្មើសនេះឲ្យបានຫມត់ចត់ផងដែរគណៈជន់លើវិជាយមបោកប្រាស់ក្រុមគុលដៅរួមទាំងនយោបាយរដ្ឋមន្ត្រីខ្លួនលោកផ្ទាល់ផងដែរនោះជុំវិញបញ្ហានេះទូរទស្សន៍ឥណ្ឌាទូរទស្សន៍ក្រៃខាងជើក្រៃខាងត្បូង KBS News និងសារព័ត៌មាន The India The Hindu ក៏បានចុបខ្សែអំពីការចាប់ចម្រិតនឹងការឆោបបោកតាមប្រព័ន្ធអនឡាញនៅកម្ពុជាដែរក្នុងរយៈពេលប្រមាណថ្ងៃចុងក្រោយមួយនេះហើយយ៉ាងណាក៏ដោយអ្នកណែនាំពីរបស់រដ្ឋាភិបាលកម្ពុជាលោកប៉ែនប៊ុនណាចោទថាការចុបខ្សែនោះមានចេតនាបោកខូចគេឈ្មោះរបស់កម្ពុជាតែប៉ុណ្ណោះតើការបោកប្រាស់តាមប្រព័ន្ធអ៊ីនធឺណិតកំពុងរីកសាយកម្រិតណានៅកម្ពុជាសពថ្ងៃនេះហើយតើវាកំពុងជះឥទ្ធិពលអាក្រក់បែបណាដល់សង្គមជាតិកម្ពុជាទាំងមូលបាទលោកសង្សានការណាសូមជួយ បាទអរគុណច្រើនលោកសារដាបើយើងពិនិត្យអំពីរឿងរ៉ាវនៃរឿងបោកប្រាស់តាមបណ្ដាញអ៊ីនធឺណិតឬក៏អនឡាញនេះយើងឃើញឃើញថានៅកម្ពុជាយើងមិនមែនទើបតែកើតមាននាពេលថ្មីថ្មីនេះទេគឺបានកើតឡើងជាយូរមកហើយហើយកម្ពុជាខ្លួនឯងនឹងក៏ធ្លាប់ទទួលស្គាល់ដែរណាដូចជាថ្មីថ្មីសំបីតែ អរនយោបាយរដ្ឋមន្ត្រីបច្ចុប្បន្ននឹងក៏បានលើកឡើងដែរតែមានការបោកប្រាស់ទៅដល់នយោបាយរដ្ឋមន្ត្រីទៅទៀតអញ្ចឹងការបដិសេធរបស់អ្នកណោមពាក្យនឹងគឺខ្ញុំយល់ថាมันមានប្រសិទ្ធភាពអ្វីដើម្បីលុបបំបាត់នៃការលើកឡើងអំពីបរិមានដែលកើតឡើងកំពុងតែកើតឡើងនៅក្នុងប្រទេសកម្ពុជាយើងនោះទេអញ្ចឹងហើយបញ្ហាដែលកំពុងដែលកើតមានឡើងនេះខ្ញុំយល់ថាយើងអាច អឺធ្វើការបញ្ចប់នៃការរិះគន់ការលើកឡើងអំពីព័ត៌មានដែលបោកប្រាស់តាមអ៊ីនធឺណិតនៅក្នុងប្រទេសកម្ពុជាទៅបានវិលោះត្រាតែយើងធ្វើសកម្មភាពតែតុបស្កាត់ឬក៏จัดវិធានការឲ្យមានប្រសិទ្ធភាពដើម្បីធ្វើឲ្យសហគមន៍អន្តរជាតិដែលគេអាចចេះចាត់បានមិនមែនយើងបដិសេធអំពីរឿងរាវហ្នឹងគ្រាន់តែលើកឡើងតែមាត់ទេជាងការលើកឡើងនេះយើងឃើញថាកន្លងមក ម okay. ានវិធានការជាច្រើនហើយដែលបានចាត់វិធានការហើយធ្វើឲ្យបណ្ដាញសារព័ត៌មាននានាបានសបស្ស្រាយអំពីបញ្ហាដែលកម្ពុជាក្លាយជាទីតាំងក្នុងការប្រព្រឹត្តប្រព្រឹត្តនៅបទល្មើសបោកប្រាស់តាមអ៊ីនធឺណិតហ្នឹងអញ្ចឹងការដែលបដិសេធដែលមិនឆ្លោះបញ្ចាំងអំពីការបិទដែលកំពុងកើតមានឡើងនៅក្នុងកម្ពុជាហ្នឹងมันបានជួយស្ដារមុខមាត់កម្ពុជាទេ បាត់បួយទៅទវិញអាចនឹងបន្តឲ្យបាត់ល្មើសទាំងអស់ហ្នឹងកាន់តែកើតមាននៅក្នុងប្រទេសកម្ពុជាទៅវិញទេបាទលោកស៊ុនសែនករណាលោកថាទាល់តែមានការຈັດវិធានការឲ្យមានប្រសិទ្ធភាពទើបអាចបោះសម្អាតនៅប្រព័ន្ធឆោបោកតាមប្រព័ន្ធអនឡាញឬគេថា scammer ហ្នឹងបានអឺតើធ្វើយ៉ាងម៉េចដើម្បីឲ្យវិធានការដ៏មានប្រសិទ្ធភាពនឹងអនុវត្តទៅរលូនទៅបាននៅក្នុងប្រទេសកម្ពុជាដើម្បីពង្រឹងការបក្រាបទៅលើករណីឆោបោកនេះបាទ ជាមយលថាទី1អាចមកពីអមអ្នកដែលទទួលតួនាទីឬក៏មន្ត្រីដែលមានសមត្ថកិច្ចលើកិច្ចការងារនឹងនៅមានសមត្ថភាពមិនដល់ក្រមអក្រឹត្យុក្រិតជនទាំងអស់ហ្នឹងហើយចំណុចទី2គឺអាចថាមានសមត្ថភាពដែរប៉ុន្តែអ្វីដែលជាបញ្ហាគឺក្រមអក្រឹត្យជនទាំងអស់ហ្នឹងគឺមាន <caniser <caniser ិច្ចសហការឬក៏មានការកាពីពីអ្នកដែលមានអធិបុលឬក៏អ្នកមានអំណាចហ្នឹងនៅពីក្រោយទៅពេលដែលក្រុមមន្ត្រីឬក៏សមត្ថកិច្ចដែលមានជំនាញធ្វើការស៊ើបអង្កេតឬក៏រកឃើញស្រាវជ្រាវរកឃើញបរិមានពាក់ព័ន្ធទាំងអស់ហ្នឹងនៅពេលដែលទៅដល់អមអ្នកដែលមានអធិបុលឬក៏អ្នកដែលពាក់ព័ន្ធមានអំណាចពីក្រោយហ្នឹងមិនហ៊ានចាត់វិធានការឬក៏ឃ្លួនគ្មានអធិបុលឬក៏គ្មានអំណាចអី ទៅធ្វើកិច្ចការងារនឹងជាមួយនឹងអ្នកដែលពាក់ព័ន្ធនឹងអាចថាជាខ្សែឆ្លាយអ្នកធំអ្នកដឹកនាំប្រទេសអីចឹងទៅឬក៏រកឃើញទៅហើយខ្លួនមន្ត្រីចាត់ឥធិនការអាចនឹងប៉ះពាល់មកដល់ខ្លួនឯងឬក៏អ្នកទាំងអស់នឹងគាត់ធ្វើកិច្ចការងាររបស់ខ្លួននឹងទៅពាក់ព័ន្ធទៅនឹងបញ្ហាទាំងអស់ហ្នឹងឲ្យទូទល់នៅផលប្រយោជន៍មកខ្លួនឯង អញ្ចឹងវាជាបញ្ហាមួយខ្ញុំយល់ថានៅក្នុងសម័យបច្ចេកវិទ្យានេះកម្ពុជាយើងគឺជាប្រទេសមួយដែលមិនទាន់មានជំនាញឬក៏មានយោបល់ថាវិធីសាស្ត្រនៃការដែលមានប្រសិទ្ធភាពនៅឡើយនោះគឺយើងគួរតែមានការកិច្ចសហប្រតិបត្តិការជាមួយបណ្ដាប្រទេសដែលគេមានប្រព័ន្ធបច្ចេកវិទ្យាខ្ពស់បើមិនជាយើងមានឆន្ទៈនៅក្នុងការចង់ទទួលស្គាល់អំពីការ បោកប្រាស់តាម online ឬក៏ internet នេះបានពីព្រោះថាបੰដាប្រទេសគេជឿនលឿនមួយចំនួនគឺគេបានធ្វើកិច្ចការងារនឹងគេបានទប់ស្កាត់គេមានប្រសិទ្ធភាពគេមិនមានការរិះគន់ឬក៏ការលើកឡើងដោយដែលលោកសារ៉ាដាបានលើកអំពីបੰដាសារព័ត៌មានរបស់ប្រទេសមួយចំនួនដែលគេក compong តែផ្សព្វផ្សាយអំពីបញ្ហារបស់កម្ពុជាដែល អឺលេចឡើងនៅនៅព័ត៌មានឬក៏កំពុងតែកើតមាននៅអង្គเภอបោកប្រាស់តាមអនឡាញនៅក្នុងប្រទេសកម្ពុជានឹងហើយនៅក្នុងរឿងបោកប្រាស់តាមប្រព័ន្ធអ៊ីនធឺណិតនឹងយើងឃើញថានៅតាមបੰដាតាមព្រំដែនណាតាមកន្លែងកាស៊ីណូមួយចំនួនដែលជាកន្លែងលាក់លួនរបស់ជនពប្រិទ្ធនឹងឯដែល ក៏ឡងមកក៏សារព័ត៌មានយើក៏បានបញ្ជាក់ដែលថាអ្នកដែលមានលទ្ធភាពក្នុងការផ្ដោលអាកាសឬក៏ទីតាំងទីកន្លែងឲ្យជនប្រព្រឹត្តនឹងបានសොបសឹងតែជាមន្ត្រីអគញាដែលរ៉៉ដែលអ្នករ៉ូស៊ីធំធំហ្នឹងយើងឃើញថាចុងក្រោយគឺសហរដ្ឋអាមេរិកគេបានធ្វើការដាក់ទណ្ឌកម្មមុខទៅលើអគញាលីយ៉ុងផាត់ បើគ្លីករឡាញឬក៏ទីតាំងទាំងអស់នោះគេរកឃើញថាជាប់ពាក់ព័ន្ធទៅនឹងអបညာរូប list អញ្ចឹងនៅមានអបညာឬក៏អ្នកធំផ្សេងៗទៀតដែលជាអ្នកមានខ្សែស្រឡាយជាមួយនឹងអ្នកមានអំណាចឯទាំងអស់ហ្នឹងនៅមិនទាន់មានវិធីដកនៅឡើយអញ្ចឹងហើយបានជាយើងមើលឃើញថាការបោកប្រាស់ online នៅក្នុងប្រទេសកម្ពុជាយើងហ្នឹងគឺនៅតែបន្តកកើតមានឡើងដែលមិនទាន់អាច លុបបំបាត់ទៅបានបាទបាទលោកស៊ឹងសែនករណាលោកដឹងស្រាប់ហើយថាប្រភពពីមន្ត្រីរបស់គណបកប្រជាជនខ្លះបានទម្លាយឲ្យសារពត៌មាន Cambodia Daily ដឹងថាជើងខ្លាំងដែលរកស៊ីក្នុងការបោកប្រាស់តាមប្រព័ន្ធអ៊ីនធឺណិតដ៏ខ្លាំងជាងគេបំផុតនៅក្នុងប្រទេសកម្ពុជាហ្នឹងគឺលោកហ៊ុនតូដែលជាក្មួយប្រុសបង្កើតរបស់លោកហ៊ុនសែន លោកហ៊ុនតូគឺជាកូនរបស់លោកហ៊ុនណេនលោកហ៊ុនណេនបងប្រុសរបស់លោកហ៊ុនសានគាត់បានស្លាប់ទៅមរណភាពបាត់ទៅហើយហើយលោកហ៊ុនណេនធ្លាប់ជាអតីតចៅហ្វាយខេតកំពង់ចាមលោកហ៊ុនតូក៏មានជាប់ពាក់ព័ន្ធទៅនឹងការរកស៊ីផ្សេងផ្សេងជាច្រើនទៀតសម្ប័យតែការเลี้ยงលួយក៏ខ្វក់ការលិងលួយអីហ្នឹងក៏មានការជាប់ពាក់ព័ន្ធដែរហើយលោកដឹងស្លាប់ហើយថាមកទល់នៅពេលនេះ អឺសា program ឬកម្មវិធីរបស់អង្គការអន្តរជាតិជាច្រើនបានដាក់ឈ្មោះលោកហ៊ុនតូពាក់ព័ន្ធទៅនឹងការរកស៊ីលាងលុយផងការបោកប្រាស់តាមប្រព័ន្ធ online ផងអឺដែលមានទំហំទ្រប្រាក់ដល់ទៅជាង500000ដុល្លារសហរដ្ឋអាមេរិកឯណោះអឺដោយអ្នកដែលកំពុងតែរកស៊ីជាមួយនឹងលោកហ៊ុនតូហើយកំពុងតែប្រម៉ូតលុយឲ្យលោកហ៊ុនតូដែលគេទម្លាយឲ្យដឹងនោះគឺ ជាលោកគូចម្រើននៅជាជាអភិបាលក្រុងព្រះសានុដែលកំពុងតែដើកើបលុយប្រមូលលុយទៅឲ្យលោកហ៊ុនតូដូច្នេះមន្ត្រីទាំងអស់អ្នកធំធំទាំងអស់ក្មួយប្រុសរបស់គាត់ទាំងអស់ហើយក៏មានអាចជាប់ពាក់ព័ន្ធទៅនឹងកូនប្រុសរបស់លោកហ៊ុនសានគឺលោកហ៊ុនមុនិតផងដែរពាក់ព័ន្ធទៅនឹងការកាងការរកស៊ីទៅលើបញ្ហាអុគ្រឹតកម្មនៃការឆោបបោកទាំងអស់នេះលោកគិតថា បាទក្កทรวงមហាផ្ទៃມັນព្រមចាត់ការទៅលើលោកហ៊ុនតូទេមិនដោយឲ្យលោកហ៊ុនតូធ្វើអ្វីគ្រប់បែបយ៉ាងទៅតាមអវ័យដែលគាត់ចង់ធ្វើមានមានការដាក់ទណ្ឌកម្មគាត់ណាមួយថាតើនោះលោកគិតថាវិស័យនៃការបោកប្រាស់តាមប្រព័ន្ធអនឡាញនៅកម្ពុជានឹងញំញីសង្គមនឹងដល់កម្រិតណាទៅទៀតទៅបាទលោកសង្កេតកាលណាហើយនេះវាចាក់ឥទ្ធិពលដល់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋនឹងបែបណាបាទសូមជួយ ជាការពិតលោកកសារដាបើយើងពិនិត្យអំពីរឿងដែលពាក់ព័ន្ធទៅនឹងខ្សែស្រឡាយអ្នកធំគ្រួសារអ្នកមានអំណាចនេះយើងឃើញថាបានលេចឮចិញ្ចជាព័ត៌មាននឹងជច្រានហើយហើយរឿងប្រតិកម្មដែលពីក្រសួងមហាផ្ទៃតាំងពីជំនន្នរបស់លោករដ្ឋមន្ត្រីក្រសួងមហាផ្ទៃតាំងពីជំនន្នឪពុកហើយមកដល់កូនដែរដែលដឹកនាំនេះ ยิ่งឃើញថាបានប្រតិកម្មជារឿយរឿយហើយអំពីរឿងនោះហើយក៏បានធ្លោយបញ្ជាក់ថារឿងនោះបានស៊ើបអង្កេតទៅដល់អ្នកដែលពាក់ព័ន្ធនឹងហើយប៉ុន្តែសួរថាថាតើនឹងមានវិធីនាកាជាមួយនឹងអ្នកប្រព្រឹត្តនឹងឬអត់អានឹងគឺជាសំណួរដែលសំខាន់ហើយបើមិនជីចង់តូបស្កាត់ម៉ែនខ្ញុំជឿជាក់ថាម៉ែនមិនដឹងទេថាអ្នកណាដែលជាអ្នកពាក់ព័ន្ធអ្នកណាដែលនៅពីក្រោយអំពី រឿងរាវអីទាំងអស់ហ្នឹងប៉ិនរឿងដែលសំខាន់បំផុតគឺការបដិញ្ញាជិទ្ធការប្រោរប្រាសនូវអំណាចនិងឥទ្ធិពលនឹងទៅតុបស្កាត់ដើម្បីបញ្ចប់នូវបញ្ហាទាំងអស់ហ្នឹងប៉ុន្តែអ្វីដែលកំពុងកើតមានឡើងនៅក្នុងរឿងហ្នឹងគឺដោយសារតែការទទួលបានផលប្រយោជន៍អំពីការបោកប្រាស់នឹងដែរទើបបញ្ហាហ្នឹងมันអាចតុបស្កាត់បានអំពីការបាក់ផលបះពាល់ ដោយលោកសារ៉ាដាបានលើកឡើងហើយថាសារព័រមីនបរទេសផ្សព្វផ្សាយទៅបានប្របីសុសសាយនៅលើសកលលោកចឹងបញ្ហាគឺទីមួយបាសពលទៅដល់អឺកាគេហោថាទេស៊ីចរឬក៏អ្នករោគស៊ីជំនួយជួយដ ôi ហ្នឹងគេមានហ៊ានមកប្រទេសកម្ពុជាយើងទេពីព្រោះប្រទេសកម្ពុជាយើងគេຈັດទុកថាជាទីតាំងឬក៏ជាទីកន្លែងដែលគ្រោះថ្នាក់សម្រាប់ពួកគេដែលមក កម្ចានឬក៏មករកអវិទ្យាយោគឯផ្សេងផ្សេងនៅក្នុងប្រទេសកម្ពុជាយើងនឹងហើយបកកាលណាតំណាក់តំណងកិច្ចការងារវិទ្យុជាមួយនឹងអន្តរជាតិដែលជាអ្នកនៃរោគស៊ីត្រឹមត្រូវឬក៏អ្នកនៃគេចំធ្វើជំនួយត្រឹមត្រូវគេមិនហ៊ានមកសួរថាតើពលរដ្ឋយើងនឹងមានអីដែលយើងត្រូវរីកចម្រើនបានអញ្ចឹងហើយបានជាបញ្ហាពលរដ្ឋយើងចាប់ដើមធ្លាក់នៅសេដ្ឋកិច្ច ពាក្យពលក្នុងជីវភាពចាប់ដើមធ្លាក់នៅភៀបក្រីក្រនោះជាប់ពាក្យបំណុលទានាគានឹងកើនឡើងកាន់តែច្រើនទៅច្រើនទៅដូចយើងឃើញរបាយការណ៍របស់អង្គការសង្គមស៊ីវិលដែលបានផ្សាយឲ្យថាម្នាក់ៗនោះគឺមានបំណុលទានាគាចាប់ពី2ឬក៏3ឡើងទៅឯណោះដើម្បីបន្តខ្ចីជាបន្តបន្ទាប់ឲ្យអ្នកខ្វះខាតខ្លួន អឺក្រៃក្រោចំណាក់ស្រុកចាក់ចោលផ្ទះសំបែងហើយដីធ្លីអឺបានដាក់បញ្ចាំអីជាដើមហ្នឹងគឺគ្មានការអឺរកនៅគេហៅថាចំណូលដើម្បីសំត្រឡប់ទៅវិញបានមានជីតផលប៉ះពាល់ដែលយើងមើលឃើញច្បាស់ស្ដែងដែលកំពុងកើតមានឡើងអញ្ចឹងហើយកម្ពុជាយើងគឺมันអាចនឹងស្ដាបានទេបើសិនជាអំពើ tọh nung mun trâu ban tọp skat ban hay banha nung yeung khang khoi na be chi reung muoy reung muoy tiet dae pek pwon te neu reung nung dae doy sa tae ka dak nuom daoy kmien nannika nei niyobay chomros dae mien atipol knong ka chuoy tọp skat khnie ban hay tveu aoy kanapak ka namnaik dae chi kanapak dak nuom ratthaphibal pachbon nung ke tveu avai avai to tam ampol chat hay អមអ្វីដែលជាការអនុវត្តនឹងភ្នាក់ច្រើនគឺអ្នកដែលប្រព្រឹត្តបទមើលគឺខិតសឹងតើជាអ្នកពពាន់ជាមួយនឹងគណៈបកកម្មដំណើរបច្ចុប្បន្ននឹងឯងដែលមិនអាចធ្វើទៅបានបើសិនជាមានការអនុវត្តនៅច្បាប់ដ៏តឹងរឹងហើយមានការអនុវត្តច្បាប់ដ៏ច្បាស់លាស់មួយត្រឹមត្រូវមួយខ្ញុំជឿជាក់ថា អង្គភើទាំងអស់នឹងបានបោះសម្អាតចេញពីក្នុងប្រទេសកម្ពុជាបានហើយប៉ុន្តែដោយសារតែបច្ចុប្បន្ននេះគឺបញ្ហាអនុវត្តច្បាប់នឹងគឺថិតនឹងក្រោមគណៈបកការណំនាចហើយអ្នកពពព័ន្ធទាំងអស់នឹងជាច្រើនមានទូនេតិឬក៏ទទួលបាននូវផលប្រយោជន៍ពពព័ន្ធនៅអង្គភើពុករលួយជាដើមជាប្រព័ន្ធនៅជាដើមអញ្ចឹងវាជាបញ្ហាប្រទេសកម្ពុជាយើងនឹងរងនូវវិធានការ បន្តបន្ទាប់ទៀតมัน맹ត្រឹមតែការផ្សព្វផ្សាយរបស់សារព័ត៌មានបរទេសដែលគេលើកឡើងប៉ុណ្្នឹងទេអាចនឹងរដ្ឋាភិបាលបរទេសមួយចំនួនគេអាចនឹងមានការផ្លាច់នៅក្នុងការតំណាក់តំណងកិច្ចការងារផ្សេងផ្សេងទៀតដែលអាចនឹងឈានឲ្យកម្ពុជាយើងកាន់តែធ្លាក់ឬក៏កាន់តែឆ្ងាយអំពីការ វិធានយោបឬក៏បញ្ហាស្ដារសេដ្ឋកិច្ចអីផ្សេងៗទៅទៀតអញ្ចឹងបច្ចុប្បន្ននេះយើងឃើញថាវាមិនទាន់មានស្ថានភាពអីធ្ងន់ធ្ងរខ្លាំងក៏ពិតមែនវាអាចថានៅមានការស្ដារត្រឡប់មកវិញបានខ្លះក៏ប៉ុន្តែបើសិននៅតែបន្តបន្តទៅមុខទៀតអាចនឹងបាត់បង់ឱកាសតាមស្រង់ហើយយើងនឹងកាន់តែធ្លាក់គេហៅថាអតិផរណាឬក៏វិបត្តិសេដ្ឋកិច្ចទាំងកាន់តែធ្ងន់ធ្ងរទៅធ្ងន់ធ្ងរទៅរួមទាំងវិបត្តិនយោបាយរបស់យើងផងដែរបាទ បាទលោកស៊ុនសែនករណាមានប្រទេសចំនួន2ហើយដែលចេញភាសាចំឈ្មោះប្រទេសកម្ពុជាពីការបង្ខាំងមនុស្សចាប់ចម្រិតនិងធ្វើការបោកប្រាស់តាមប្រព័ន្ធអនឡាញគឺប្រទេសកូរ៉េខាងត្បូងនិងប្រទេសឥណ្ឌាប្រទេសឥណ្ឌានឹងក៏ដាក់ផ្ទាំងផ្សព្វផ្សាយនៅតាមបលានយន្តហោះគេតែម្ដង បាទហើយប្រទេសកូរ៉េខាងត្បូងនៅមិនទាន់ដាក់អញ្ចឹងទេខ្ញុំជឿថាបន្តិចទៀតបើសិនជារដ្ឋថាភិบาลនៅមិនព្រមធ្វើការដោះស្រាយឬក៏ធ្វើការចាត់វិធានការមានប្រសិទ្ធភាពទៅលើបញ្ហាបោកប្រាស់ទៅលើការបង្ខាំងមនុស្សដើម្បីទុកបោកប្រាស់តាមប្រព័ន្ធអ៊ីនធឺណិតនឹងទៀតទេនោះប្រទេសជាច្រើននៅក្នុងអាស៊ីនឹងចាប់ដើមធ្វើតាមប្រទេសឥណ្ឌាហើយ បាទហើយនៅពេលដែលប្រទេសនៅក្នុងតំបន់អាស៊ាននឹងធ្វើកិច្ចការដោយប្រទេសឥណ្ឌាដាក់ផ្ទៀងផ្ទាត់ផ្សាយកម្ពុជាសិតតែកន្លែងបោកប្រាស់ដូច្នោះវិស័យទិសចរនិងបាត់បងវិស័យវិធនយោបនឹងធ្វើការបាត់បងនឹងវិស័យជាច្រើនទៀតអាចនឹងជួបនៅហានិភ័យតែម្ដងលោកគិតថាបើសិនជាបញ្ហានេះជួបនៅហានិភ័យមែនតើវិបត្តិសង្គមធំធំមកវិញខ្លះ អឺនឹងអាចកើតឡើងនៅក្នុងប្រទេសកម្ពុជាអឺទៅនៅពេលអនាគតជាពិសេសនៅពេលដល់ឆាប់ខាងមុខនេះបាទលោកសង្ឃសានកាណាខ្ញុំអឺដូចលោកសារ៉ាដាលើកឡើងមិនមែនការទៅទៅវាមិនមែនជាការត្រូវផ្សាយតាមគ្នាអីនោះទេវាសំខាន់បញ្ហានឹងវាកើតមានឡើងនៅក្នុងប្រទេសកម្ពុជាយើងហើយយើងឃើញថាមុននឹងព័រមៀនឥណ្ឌាឬក៏ឥណ្ឌាគីតាធ្វើការផ្ទៀងផ្សព្វផ្សាយទៅតាមអឺ កាតើតាមពលិទ្ធយន្តហោះរបស់គេឬក៏អត្តប័ត្រព័រមៀនឬក៏ផ្សាយព័រមៀនពីខាងប្រទេសកូរ៉េប៉ុន្តែពីមុតមកយើងឃើញថាសារព័ត៌មានល្បីៗដូចជាអ ල් សាសេរ៉ាដូចជា BBC អីជាតាមដែលយើងឃើញថាសិតសិនថាជាសារព័ត៌មានមួយដែលមានពជាប្រិយភាពហើយមានការជឿជាក់អំពីការផ្សព្វផ្សាយនឹងអញ្ចឹងជាបញ្ហាយើងឃើញថារឿងរ៉ាវអីទាំងអស់ហ្នឹងគឺ កើតមានឡើងនៅក្នុងប្រទេសកម្ពុជាយើងមិនហើយអ្វីដែលជាភាពប្រឈមដោយលោកសាដាបានលើកអញ្ចឹងគឺបញ្ហាទេសចរនឹងមិនមែននឹងធ្លាក់អឺភញួរបរទេសនឹងលេងមកលេងនៅកម្ពុជានឹងគឺមិនមែនតើបតែបច្ចុប្បន្នទេហើយ អឺយើងឃើញថាបានធ្លាក់ចុះយូរមកហើយហើយអ្វីដែលនៅមាននឹងគឺនៅមានអ្នកដែលជាអ្នកតិសចរមកចំនួនដែលគាត់មិនទាន់មានព័ត៌មានគ្រប់គ្រាន់គាត់មកអះទស្សនានៅក្នុងប្រទេសកម្ពុជាហ្នឹងជាវិស័យមួយនឹងអាចធ្លាក់មុនគេហើយគឺរឿងព ਿਆ ពួនទៅនឹងរឿងតិសចរនឹងឯងដែលយើងលើកឃើញថាចាប់ដើមហើយការវិនិយោគ ការវិទ្យុនឹងទៀតសោតយងឃើញថាបណ្ដាប្រទេសជាច្រើនគេកើនប៉ុន្តែនៅកម្ពុជាយើងគឺធ្លាក់ចុះដោយសារតែព័ត៌មានសັບស្ាយផងហើយបញ្ហាហ្នឹងក៏កំពុងតែកើតមានឡើងនៅក្នុងប្រទេសកម្ពុជាយើងផងតែអ្វីដែលបត់តែមន្ត្រីឬក៏អ្នកណោមពីរដ្ឋាភិបាលចេញមកការពីថាវាអត់មានបញ្ហាហ្នឹងធ្ងន់ធ្ងរ ក៏ប៉ុន្តែក៏ប៉ុន្តែទៀតពិតជាក់ស្ដែងបានបំបញ្ញឲ្យពួកគេបានដឹងរួចទៅហើយអំពីបញ្ហាហ្នឹងចិនវិបត្តិនៃការជួញដូរឬក៏តំណែងការវរទេសពាក់ព័ន្ធទៅនឹងរឿងសេដ្ឋកិច្ចរឿងអ្វីទាំងអស់នេះក៏នឹងគ្លែកចុះមកជាបន្តទៅទៀតដែរកាលណាវិបត្តិសេដ្ឋកិច្ចនឹងវាគ្លែកចុះមកឲ្យយើងឃើញហើយគឺអ្នកដែលរងគ្រោះខ្លាំងជាងគេនោះគឺពជាប្រវត្តិហើយពីព្រោះថា វិជាប្រវត្តដែលជាអ្នកដែលអឺអឺជួចការលម្អាក់នឹងគឺគាត់នឹងបាត់បង់មុខរបរហើយអ្វីដែលជាអឺការប្រកបនៅរបររបស់ពួកគាត់ដូចជាពាក់ព័ន្ធទៅនឹងរឿងវិស័យសកសកម្មដែលយើងដឹងថាប្រទេសយើងគឺជាប្រទេសដែលនាំមុខទៅលើវិស័យកសកម្មប៉ុន្តែបញ្ហាគឺការធ្វើកសកម្មរបស់ពួកគាត់នឹងមិនអាចមានទីផ្សារមិនអាចមាន ការរកដោយបានអញ្ចឹងជីវភាពរបស់ពួកគាត់នឹងកាន់តែធ្លាក់ដុនដាបទៅដុនដាបទៅអញ្ចឹងជាឥទ្ធិពលវិញនឹងមានភាពរញច្រានទៅហៅតាបតតបគ្នាពីរំដាប់ពីប្រជាពលរដ្ឋមកដល់ជាមួយនឹងអ្នកព ્યા ពព័ន្ធផ្សេងទៀតដែររួមទាំងមន្ត្រីសមត្ថកិច្ចឬក៏អាជ្ញាធរទាំងអស់នឹងក៏នឹងអាចជួបនឹងវិបាកហើយថ្ងៃក្រោយរដ្ឋាភិបាលខ្លួនឯងនឹងក៏នឹងមានបញ្ហាដោយសារតែ ឬកូនរង្គើនេះថាតែការគ្រប់គ្រងរបស់ខ្លួននឹងមិនបានធ្វើឲ្យមានភាពរីចចម្រើនมันបានធ្វើឲ្យមានភាពល្អប្រសើរចឹងពុរដ្ឋឬក៏មន្ត្រីរាជការដែលរងគ្រោះដោយសារតែការដឹកនាំនឹងក៏មិនអាចនៅស្ងៀមឲ្យមានការដឹកនាំដែលធ្វើឲ្យប៉ះពាល់ទៅដល់ពួកគាត់ឬក៏ក្រុមគ្រួសារពួកគាត់នឹងចេះតែបន្តទៅមុខទៀតបានដែរបាទបាទសិនសិនករណី តើលោកគិតថាប្រសិនបើឥណ្ឌាគេមិនដូចថាគេនៅតែបន្តផ្សព្វផ្សាយទាំងផ្សព្វផ្សាយអំពីការឈរបោកាបោកប្រាស់តាមបព័ន្ធអនឡាញនៅកម្ពុជាដាក់នៅតាមពលានយន្តហោះគេដូចនេះដែលលោកប៉ែនបូណាគាត់ថាគាត់នឹងទៅធ្វើការគាត់នឹងទៅសួរនាំមើលប្រទេសឥណ្ឌាហ្នឹងមិនហានធ្វើអញ្ចឹងអីអញ្ចឹងទៅ ឧទាហរណ៍ថាប្រសិនបានឥណ្ឌាគេនៅប៉តិស័តគេថាគេនឹងមិនដោះស្រាយប្រព័ន្ធគេនឹងមិនដោះដោះការផ្សព្វផ្សាយនឹងចៅទេរកឹកណារដ្ឋាភិបាលកម្ពុជាចាត់វិធានការឲ្យបានមកចាត់ប្រសិទ្ធភាពឲ្យមានការជឿទុកចិត្តពីឥណ្ឌាហើយនឹងក៏ពីបណ្ដាប្រទេសផ្សេងៗទៀតបើមិនដូច្នេះទេឥណ្ឌាគេមិនធ្វើការដោះការផ្សព្វផ្សាយនឹងចេញទេបើស្ដេចអញ្ចឹងមិនថាតើលោកគិតថាតំណាក់តំណងការទូត អររវាងកម្ពុជានឹងឥណ្ឌានឹងជួបប្រទេសនឹងផលលម្អបែបណាបាទនៅពេលខាងមុខខ្ញុំខ្ញុំយល់ថាប្រទេសឥណ្ឌាគេមិនមិនខ្វាក់អីនឹងដាក់នៅបរមីននឹងបន្តទៀតទេពីព្រោះគេមានពលរដ្ឋគេរងគ្រោះបន្តបន្ទាប់មែនជាក់ស្ដែងយើងឃើញណាច្រឡងមកនឹងគឺមានការផ្ដាល់នៅបរមីនយ៉ាងច្បាស់ហើយពលរដ្ឋគេរងគ្រោះ អឺដោយស so really ារត no, um. uh, popular... ែការបោកប្រាស់នៅការបោកប្រាស់តាមអ៊ីនធឺណិតនឹងឯងណាដូចជាជាក់ស្ដែងយើងឃើញកាលពីកន្លងមកមានព័ត៌មានខាង BBC នេះគេផ្សាយថ្ងៃទី1ខែមេសានេះគឺគេបានបញ្ជាក់ឲ្យពលរដ្ឋគេដក250នាក់បានត្រូវបំខំឲ្យធ្វើការបោកប្រាស់តាមអ៊ីនធឺណិតនៅកម្ពុជានឹងហើយអានឹងគឺជាការពិតណាអញ្ចឹងហើយបានជាក្រសួងការបរទេសឥណ្ឌានឹងគេបាន អឺលឹកឡើងអំពីបញ្ហាទាំងអស់ហ្នឹងដែលបានកើបឡើងដោយបានមានការបកផាត់បកខំឲ្យធ្វើការតាមអ៊ីនធឺណិតដ៏ខុសច្បាប់ឯនៅក្នុងប្រទេសកម្ពុជាយើងហ្នឹងហើយមិនមែនត្រឹមប៉ុណ្្នឹងទេគឺគេមានបច្ចេកទេសន័យហ្នឹងវាលឹះនឹងទៅទៀតដែលគេយល់ថានៅកម្ពុជាយើងហ្នឹងកំពុងតែឆ្លាយជាកន្លែងដែលឲ្យអ ுக ្រិតជន អឺយកទីតាំងទៅប្រព្រឹត្តនៅអង្គើទាំងអស់នឹងហើយការដែលទៅទៅចែកដោយដែលលោកអ្នកណោមពាក្យរបស់រដ្ឋាភិបាលថានឹងទៅពិភាក្សាទៅចែកជាមួយរឿងប្រទេសឥណ្ឌានេះខ្ញុំថាគេមិនខ្លាចឬក៏គេត្រូវទៅដកព័ត៌មានអីហ្នឹងចេញពីអឺអ្វីដែលជាការផ្សព្វផ្សាយដើម្បីការពារនៅពលរដ្ឋរបស់គេកុំឲ្យរងគ្រោះឬក៏ត្រូវបានបោកប្រាស់ដោយអឺ ក្រមមក្រត្តជននៅកម្ពុជាអ៊ីចឹងទៀតទេហើយគេនឹងបន្តពីព្រោះថាអ្វីទាំងអស់ហ្នឹងគេកំពុងកើតមានឡើងគេអាចនឹងបញ្ឆោតឬក៏បញ្ចុះទៅវិញបានវិលូត្រាតែកម្ពុជាយើងហ្នឹងមានវិធីនៃការជាលក្ខណាមួយដែលគេបញ្ហាថាអូយើងបានតុបស្កាត់ហើយយើងបានបិទនៅកន្លែងដែលកំពុងតែបើកបោកប្រាស់អនឡាញណាដូចជាទីហោថានៅប្រវត្តិឬក៏នៅ by bad ឬកំពង់សោមមិនជីដើមយើងបានធ្វើការប្រធានមានវិធីនានាបន្តបន្ទាប់ឲ្យព័ត៌មាននឹងវាសុខសាយទៅជាត្រឡប់ទៅវិញថាពិតជាមានការចាត់វិធីនានាកម្ពុជាខ្លាយជាកន្លែងសវត្ថិភាពវិញហើយលែងខ្លាយជាកន្លែងដែលទីតាំងផ្ដល់អង្គក្រឹតផ្ដល់ដល់អង្គក្រឹតជនទៅទៅទៅធ្វើការងារដែលបោកប្រាស់អនឡាញនឹងបានទៀតហើយអានឹងបាន ជារឿងដែលគេជឿជាក់មិនមែនយើងទៅទៅចែកគ្នាទៅចែកទៅអឺឲ្យគេលុបចោលទាំងបញ្ហាកើតមានឡើងនៅក្នុងប្រទេសយើងនឹងកំពុងតែកើតមានឡើងនោះទេបាទបាទហើយលោកសង្ខានសានករណាអឺឆ្នាំ2024នេះកម្ពុជាជាប់បន្ទុកអក្រក់ក្រុមយ៉ាងដូចជានីតិរដ្ឋជាប់ចំណាត់ថ្នាក់លេខ141ជាប្រទេសដែលមានអក្រិតកម្មខ្ពស់ក្នុងចំណោមប្រទេសជាសមាជិកអាស៊ានទាំងអស់ ជាប្រទេសក្រៃក្រលបំផុតក្នុងចំណោមប្រទេស50 45លើពិភពលោកអាមេរិកដាក់តនកម្មទៅលើម न्त्री រដ្ឋាភិបាលពាក់ព័ន្ធនឹងការបោកប្រាស់តាមអនឡាញនិងការចាប់ចម្រិតជាដើមក្នុងជាប្រទេសដែលជាប់ចំណាត់ថ្នាក់លេខ8ខាងសេរីភាពបញ្ចេញមតិទៀបក្នុងចំណោមប្រទេសទាំង11នៅអាស៊ានតើចំណាត់ថ្នាក់អាក្រក់អាក្រក់ទាំងអស់នេះវាចាក់ឥទ្ធិពលធุนធ្ងរបែបណាជាពិសេសដល់ រដ្ឋភិបាលរបស់លោកហ៊ុនម៉ាណែតដែលមានអាយុកាលជាង1ឆ្នាំនេះបាទលោកអឺសង្សានករណាគិតធម្មតាការលិចចេញនៅព័រមេនណាមួយដែលជារឿងអាក្រក់បើយើងនិយាយឧទាហរណ៍ឲ្យគ្លីឧទាហរណ៍ថារូបលោកសារ៉ាដាឬក៏គ្រូខ្ញុំកាលណាខ្ញុំទៅពាក់ព័ន្ធនៅអាំភើប្រព្រឹត្តណាមួយដែលมันត្រឹមត្រូវជាអាំភើដែលសង្គមគេស្អប់ខ្ពើម អសិលធម៌ឯផ្សេងៗគេច្បាស់ជាមានខារប្រុងប្រយ័ត្នគេមានការភ័យខ្លាចក្នុងការទប់ពយព័ន្ធទៅតំណាក់តំនងធ្វើកិច្ចការងារផ្សេងៗជាមួយនឹងយើងហើយអញ្ចឹងរដ្ឋាភិបាលនឹងបាត់បង់នៅតម្លៃឬក៏កិត្តិយសនៅក្នុងឆាកអន្តរជាតិអញ្ចឹងអវ័យអវ័យទាំងអស់នោះគេនឹងចាប់បដិមាដកនៅសេចក្តីទុកចិត្តគេចាប់បដិមាឃ្លាតគេហៅថា មានកម្លាតឆ្ងាយពីយើងឆ្ងាយទៅឆ្ងាយទៅអញ្ចឹងអ្វីអ្វីដែលជាកិច្ចសហប្រតបត្តិការផ្សេងផ្សេងគឺគេងាកចេញទៅបណ្ដាប្រទេសផ្សេងផ្សេងដែលគេមានទំនុកចិត្តអញ្ចឹងគេឡើងទៅធ្វើការទំនាក់តំនងការបរទេសផ្សេងផ្សេងទំនាក់តំនងក្នុងរឿងវិនិយោគឬក៏កម្រងផ្សេងផ្សេងទៀតលើកឡើងតែក្រុមរដ្ឋាភិបាលនៃបណ្ដាប្រទេស ដែលដាល់ផលវាយោជឬក៏ការគ្រិពាគ្រាទៅវិញទៅមកទេដែលនៅតែកិច្ចសហប្រតិបត្តិការគ្នាប៉ុន្តែដោយ layout បណ្ដាប្រទេសដែលគេគោរពសិទ្ធិមនុស្សដែលគេអនុវត្តច្បាប់បានត្រឹមត្រូវគឺគេមិនមករកស៊ីឬក៏មកទំនាក់តំណងឲ្យស៊ីជ្រើអីជាមួយនឹងប្រទេសកម្ពុជានោះទេអញ្ចឹងរឿងទាំងអស់នេះវានឹងប៉ះពាល់មកដល់រដ្ឋាភិបាល និងហើយនៅលើឆាអន្តរជាតិគឺគេថាគ្មានភាពស្មើមុខស្មើមាត់អីនៅក្នុងការទៅចែកនឹងកិច្ចការងារជាតិឬក៏ការងារសម្រាប់ធ្វើកិច្ចការងារក្នុងការចូលរួមនៅគម្រោងសំខាន់សំខាន់ជាលក្ខណៈអន្តរជាតិជាមួយគេនៅទេបាទអរគុណច្រើនលោកសង្សានការណាលោកសង្សានការណាលោកដឹងស្រាប់ហើយសប្តាហ៍ថ្ងៃនេះ ប orte មានពីបណ្ដាប្រទេសโลกសេរីផងព័រមានពីអង្គការអន្តរជាតិនានាធំៗធានាផងក៏បានបង្ហាញឈ្មោះលោកហ៊ុនតូលោកលីយ៉ុងផាត់ត្រីភិបអីចម្ដាំនោះពាក់ព័ន្ធទៅនឹងការអឺគប់គិតគ្នារកស៊ីលឺការជប់បោកតាមប្រព័ន្ធអនឡាញនឹងអំពើក្រិតកម្មផ្សេងៗទៀតដូចជាករណីលោកត្រីភិបពាក់ព័ន្ធករណីប្រិឈើអីចម្ដាំហ្នឹង អឺដូចថ្ងៃស្អប់ថ្ងៃនេះក៏លោកត្រីភិបមានការអឺទម្លាយឲ្យដឹងថាគាត់ក៏មានការរកស៊ីពាក់ពន្ធជាមួយនឹងឧបក្រឹតកម្មអនឡាញដែរអ្នកដែលត្រូវចាត់វិធានការទៅលើអឺកិច្ចការប្រឆាំងទៅនឹងឧបើឧបក្រឹតកម្មប្រឆាំងនឹងឧបើឧបក្រឹតកម្មអនឡាញនេះគឺលោកឌីវិជាលោកឌីវិជាជាកូនប្រុសរបស់អតីតសណងការព្រំពេញបាទអឺលោកហុកឡងឌីបាទ សពថ្ងៃនេះលោកគឺជាអគ្គស្នងការរងជំនួយការដឹកនាំការងារប្រឆាំងការសម្អាតសាច់ប្រៈនឹងហេរិរៃបទទៀនភារវកម្មបច្ចេកទេសសន្តិសុខនយុកាធានកណ្ដាលសន្តិសុខចារកម្មការងារប្រឆាំងបទល្មើសលបាយប្រតិកម្មក្រមស៊ើបអង្កេតបទល្មើសនិងក្រមការងារ Hot Line ជាមួយនឹងជន្ទបរទេសជាដើមតើលោកគិតថាព័ត៌មានពាក់ព័ន្ធនឹងលោកហ៊ុនតូពាក់ព័ន្ធ នឹងលោកលីយ៉ុងផាត់សុតតែជាមន្ត្រីចំណិត្តរបស់លោកហ៊ុនសែនជាមនុស្សដែលលបិរកស៊ីរកលុយឲ្យលោកហ៊ុនសែនហើយនឹងជាហើយនឹងក្មួយប្រុសរបស់លោកហ៊ុនសែនដែលជាបងធំនៅក្នុងប្រទេសកម្ពុជាដែលរកស៊ីពពកប៉ុនការជួយដកការបោកប្រាស់នេះរាប់ពាន់លានដុល្លារហ្នឹងតើលោកគិតថាលោកឌីវិជាមអាចមានសមត្ថភាពក្នុងការនាំជំនុនទាំងពីររូបនេះទៅផ្ដន់ទាទេ ឬក៏បើក oh, ក <and> ារសង្ក no េតទ okay. ៅលើល yep. ោក <transcriptyuns> ខុនតោនិងលោកលីយងផាត់ឬក៏លោកទ្រីភាពនឹងដែរទេបាទលោកស៊ានការណាអឺនឹងលោកសារដាលើកឡើងអំពីបុគ្គលប្រហែលរូបនេះខ្ញុំថាมันមិនមែនត្រឹមតែប៉ុណ្្នឹងទេមានច្រើនជាងនឹងទៅទៀតបាទបាទអញ្ចឹងអឺអ្វីដែលជាបញ្ហាសម្រាប់ខ្សែស ላይ ដែលយើងឃើញហើយគឺពាក់ព័ន្ធគ្នាបែបហ្នឹងហើយខ្ញុំ ជាជាថាមិនមែន மே ដឹកនាំទាំងអស់នឹងថាមិនដឹងអំពីអំពើប្រព្រឹត្តនៅបត់អុក្រិតរបស់បុគ្គលទាំងអស់នោះទេប៉ុន្តែអ្វីដែលសំខាន់គឺបណ្ដែកបណ្ដោយវាគឺជាបញ្ហាគឺអាចមានការពាក់ព័ន្ធទៅនឹងផលប្រយោជន៍ជាប្រព័ន្ធនេះឯងដូច្នេះបានជាបញ្ហានៅក្នុងប្រទេសកម្ពុជាយើងនឹងវាចេះតែកើតមានឡើងជាបន្តបន្ទាប់ ហើយរឿងលបៃលបាញពះពួនតនឹងឬអង្គើប្រព្រឹត្តបាត់អ ுக ្រឹតកម្មជាលក្ខណៈអន្តរជាតិនេះមិនមែនឬតែពេលនេះទេយូរហើយតែសាព័ត៌មានជាតិអន្តរជាតិបានផ្សាយយូរហើយប៉ុន្តែអ្វីដែលជាបញ្ហាគឺរដ្ឋាភិបាលយើងដែលជាអ្នកដឹកនាំប្រទេសបច្ចុប្បន្នហ្នឹងມັນទទួលស្គាល់ការពិតហើយបែប អឺចេះតែបណ្តាយបណ្តោយឲ្យអំពើហ្នឹងកើតឡើងហើយច្បាស់ហើយច្បាស់ជាមានការចោតប្រកັນថាមានការជាប់ពាក់ព័ន្ធនឹងហើយជាមួយនឹងមន្ត្រីអ្នកដឹកនាំគ្រួសារអ្នកដឹកនាំនឹងហើយតែផ្ទុយទៅវិញបើសិនជាចង់លុបបំបាត់ចង់ឲ្យមិនឲ្យមានការ risk gun men គួរតែមិនគួរទេត្រូវតែធ្វើការបើកទៅការ search gate ឲ្យបានច្បាស់លាស់ ហើយចាត់វិធានការអ ojom គោលដៅទៅអានឹងបានលុបបំបាត់ទៅបានហើយបើសិនជានៅតែយកយលថាជាក្រុមអញបពុអញធ្វើការដើម្បីអញជួយគ្នាទៅវិញទៅមកអីទាំងអស់ហ្នឹងដើម្បីអញប្រយោជន៍អញបពុអញហ្នឹងគឺកម្ពុជាយើងគឺមិនអាចធ្វើការលុបបំបាត់ចោលទេនៅអំពើទាំងអស់ហ្នឹងហើយចេះតែបន្ត អបអរកើតមានឡើងជាបន្តបន្តទៅដោយលោកសារដាបានដឹងហើយក្នុងរយៈការចុងក្រោយគ្រាន់តែលើអាមេរិកបានដាក់តនកម្មទៅលើលោកអង្គាលីយ៉ងផាត់មួយរូបហ្នឹងគឺក្រុមម न्त्री ចេញមកសេចក្តីថ្លែងការណ៍ប្រកាសការពីហ្នឹងតាំងពីរដ្ឋាភិបាលតាំងពីសភាតាំងពីសភាឯងណាចេញមកការពីប៉ុន្តែសួរថាតើ ការការពីរនឹងការពីររួយអត់បើសិនជាអ្វីដែលជាបញ្ហានឹងវាកំពុងកើតឡើងវាជាការពិតដែលអ្នកទាំងអស់នឹងទៅប្រព្រឹត្តនៅអំពីទាំងអស់នឹងបានពាក់ព័ន្ធជាមួយនឹងអំពីទាំងអស់នឹងហើយយើងយល់ហើយថាការចេញរបស់សហរដ្ឋអាមេរិកក្តីឬក៏ប្របាយការណ៍រាជាជាតិនីវេរក្តីគេមិនមែនចេះតែចេញផ្សាយទេគេមិនចង់ទៅធ្វើអីជាមួយនឹងកម្ពុជា អឺចេះតែដឹកឃើញអគុយប្រដិតដើម្បីធ្វើบาបអីទេបើសិនជាយើងល្អប្រសើរទោះបីគេចិញ្ញយ៉ាងណាក៏មិនត្រូវមានការប្រួយបរំដែរព្រោះយើងវាល្អប៉ុន្តែត ույ ទៅវិញគឺយើងខ្លួនឯងដែលជាប្រទេសកំពុងតែញោមយីទៅដោយអំពើអុក្រិតកម្មទាំងអស់ហ្នឹងហើយយើងចេះតែចិញ្ញមុខការពីទាំងតឹងទឹះឲ្យបញ្ហាហ្នឹងវាកើតមានឡើងអញ្ចឹងហើយចောင်းមិនចាំងវាប៉ះពាល់អ៊ីចឹងហើយអញ្ចឹងគេចោតប្រក័ននឹងអត់ខុសនឹងអត់ខុសទេ ឯគុំគុំគុំខੰងបិសាអីដេសាយើងខ្លួនឯងក៏ដឹងដែរថាបញ្ហានឹងវាកំពុងតែកើតមានឡើងអញ្ចឹងគួរតែឬក៏ត្រូវតែចាត់វិធានការរកវិធីចាត់វិធានការទៅលឿនអ្នកទាំងអស់នឹងទៅវិញទេដើម្បីរឹបអូសនៅទ្របសម្បត្តិដែលជាប័ត្រក្រិតទាំងអស់នឹងយកមកជាទ្របសម្បត្តិរបស់ជាតិ វិ itt កម្មចិត្តហើយយកមកដើម្បីធ្វើការអភិវឌ្ឍជួយស្ដារសេដ្ឋកិច្ចរបស់ជីវបរដ្ឋជួយស្ដារសេដ្ឋកិច្ចចិត្តអានឹងជារឿងដែលគេស្ Rxa តរឿងដែលគេត្រូវកោតសរសើរអានឹងគឺជាអ្វីដែលគេចង់បានបាទបាទលោកសង្ឃស័កករណាសំលោះចុងក្រោយរបស់ខ្ញុំពាក់ព័ន្ធទៅនឹងបញ្ហាធ្លាប់សម្បត្តិនេះ លោកដនស្រាប់ហើយថាអង្គភិបាលឆាងអំពើពករលួយក្នុងរយៈពេលចុងក្រោយប្រហែលឆ្នាំនេះគឺថាស្ងាត់ជ្រងំអឺទូបីគឺមានការចោតប្រកັນទៅលើម न्त्री ណាទូបីគឺមានរបាយការណ៍ពីអង្គការណាកណ្ដោនោះគឺថាស្ងាត់ជ្រងំម្ល៉េះហ៊ានចេញមុខសួរអង្គទេសទៅលើម न्त्री ជាន់ខ្ពស់របស់រដ្ឋាភិបាលអុកញាក្រក្រដែលនៅជាប់លោកហ៊ុនសែននោះទេដូច្នេះថាតើអង្គភិបាលនេះដែលកំពុងតែទទួលប្រាក់ខែ អឺអពីរដ្ឋភិบาลដែលលុយប្រាក់ខែនឹងសុទ្ធតែចេញពីលុយពុនរបស់រាជរដ្ឋាភិបាលនឹងតើតើគួរតែបន្តឲ្យមានស្ថាប័ននេះទៀតដែរទេឬក៏ត្រូវបិទចោលបាទឲ្យក្រសួងមហាផ្ទៃចំណែកធ្វើវិញបាទខ្ញុំថាក្រសួងនារការដោយលោកសារ៉េដាបើប្រព័ន្ធដឹកនាំប្រទេសយើងពោពេញដោយប ක් ពួននិយមផលប្រយោជន៍និយមក្រសួងឬក៏អង្គភាពប្រជាជនពើពុករលួយមិនប្រកាសថាអត់មានពុករលួយទេ អឺខ្ញុំសម្រាប់ខ្ញុំសង្កេតខ្ញុំមើលឃើញកាលពីខ្ញុំដែលធ្វើពីការងារជាអង្គការសង្គមស៊ីវិលខ្ញុំថាអង្គភាពប្រជាផ្ទៃពកលួយហាក់ជាអង្គភាពមួយបង្កើតឡើងគឺជាគេហៅថាជាដៃជើងរបស់អ្នកដឹកនាំទៅវិញទេជាផ្នែកចំរោះរបស់អ្នកដឹកនាំទៅវិញទេដើម្បីពិនិត្យមើលមន្ត្រីឬក៏សមាជិកប្រជាជនផ្ចន់គពោះរហូតមកដល់ក្រមរបស់គណៈបកការណំណាយទៅវិញទេបើសិនអ្នកនឹងគាត់ ប yes. nah, <mbruch la> ៃឆ្វេងងាររេមិនបំរើនៅផលប្រយោជន៍គណបៈរបស់ខ្លួននៅក៏ផលប្រយោជន៍របស់រដ្ឋាភិបាលអ្នកនឹងនឹងប្រឈមមុខក្នុងការសឹកគេមិនមែនអត់ទេលោកសារាដាមានការចាត់វិធានការខ្លាំងប៉ុណ្ណេះខ្ញុំក៏សង្កេតថាអ្នកដែលត្រូវចាត់វិធានការនោះសព្វសិងថាជាអ្នកដែលមិនបានជួយជ្រោមជ្រែងរោគអីគេហៅថារោគស ීම ាតបានឬក៏ទទួលបានផលប្រយោជន៍ផ្លិចឲ្យក្នុងការជួយជ្រោមជ្រែងដល់គណៈបៈ ការដំណើរអីចឹងទៅគេបើកការស៊ើបអង្កេតអីចឹងទៅឬក៏ស្ថាប័នហ្នឹងគឺសម្រាប់គេហៅថាជុំទៅលើម न्त्री ទាំងអស់ហ្នឹងធ្វើម៉េចក៏ដោយគឺប្រុងប្រយ័ត្នអំពីការអនុវត្តទូននីតិរបស់ខ្លួនអីជាដើមហ្នឹងដើម្បីឲ្យអ្នកទាំងអស់ហ្នឹងទៅធ្វើយ៉ាងណាក្តឹកគូណាអាចថាជាផ្តល់នៅផលប្រយោជន៍ទៅដល់មេដាត់ណ้อมបើមិនម្នាក់ទាំងអស់ហ្នឹងងាករេណាมันស្មោះត្រង់ បានអនុវត្តទូននីតិរបស់ខ្លួនឬក៏មិនផ្ដល់ផលប្រយោជន៍ទៅដល់ការគណៈបកកណ្ដាលឬក៏វេដឹកនាំអ្នកនឹងប្រឈមនឹងមានវិធានការនេះជាការផ្ាត់សង្កលរបស់ខ្ញុំតែខ្ញុំមកឃើញអញ្ចឹងលោកសារ៉ាដាថាគួរតែបិទអង្គភាពនឹងចេញទៅឲ្យទៅក្រសួងមហាពេទ្យខ្ញុំថាក៏គ្មានប្រយោជន៍ដែរពីព្រោះគ្មានអត្តពលអីទៅអនុវត្តចេញទេជាមួយនឹង អឺអ្នកពពាន់ដែលជាអបិទ្ធអ ுக រតជននៃទាំងអស់ហ្នឹងសុទ្ធសឹងតែខ្សែស្រឡាយទាំងអស់ហ្នឹងគឺមិនមិនហ៊ានទៅអនុវត្តទេអញ្ចឹងឯងបានជានៅក្នុងប្រទេសកម្ពុជាយើងអ្នកដែលគាត់អឺកិតខំប្រឹងប្រែងទៅទៅគេហៅថាតំណាក់តំណងស្អិតរបូតជាមួយមេដកនំសោកប៉ាន់រកស៊ីសហការជាមួយគ្នាផ្ដាល់ផលប្រយោជន៍ឲ្យគ្នាទៅវិញទៅមកហ្នឹងដើម្បីយកអំណាចហ្នឹង ពីពេលដឹកនាំដើម្បីការពារខ្លួនអញ្ចឹងទៅហើយបានជាសមាគមឬក៏ស្ថាប័នដែលមានអំណាចក្នុងផ្លូវច្បាប់ហ្នឹងគ្មានហ៊ានអនុវត្តលើជនប្រព្រឹត្តហ្នឹងទេអញ្ចឹងទោះបីកំថាឡើយអង្គភាពវិឆានពើពុករលួយហ្នឹងទៅអង្គភាពណាផ្សេងទៀតក៏ដោយខ្ញុំយល់ថាมันអាចធ្វើទៅបានទេដល់ដល់រដ្ឋាភិបាលប្រព័ន្ធអនុវត្តដឹកនាំប្រទេស ដោយដែលបច្ចុប្បន្នហ្នឹងណាលុខตราតែមានកាយទ្រង់ដែលធ្វើឲ្យប្រព័ន្ធទីឡាការអៃក្រីទូបានមានអំណាចមានប្រសិទ្ធភាពគ្រប់គ្រាន់ក្នុងការអនុវត្តច្បាប់អាហ្នឹងបានຈັດរៀបចំការបានដោយដែលអត់មានយោគយល់ថាអ្នកណឹងជាអ្នកធំអ្នកខ្សែសវ័យអ្នកណាអាហ្នឹងខ្ញុំជាជាប៉ុន្តែបត់ដោយបច្ចុប្បន្នខ្ញុំថាចំដោទទៅដាក់กระทรวงណាធ្វើក៏អត់ប្រយោជន៍ដែរលុខសារដាបាទ បាទលោកសង្ឃសានករណាខ្ញុំសូមអរគុណលោកឆ្នើចម្ពោះពេលវេលារបស់លោកជាមួយនឹងសារព័ត៌មានរបស់ Cambodia Daily នៅពេលនេះបាទយើងបានជជែកគ្នាច្រើនហើយក៏សូមអរគុណចំពោះការលះបង់ពេលវេលារបស់លោកនៅក្នុងប្រទេសអូស្ត្រាលីដែលពេលនេះខ្ញុំគិតថាភ្លឺហើយបាទពេលវេលាភ្លឺហើយសូមអរគុណលោកខ្លាំងមែនទែនចំពោះការលះបង់របស់លោកក្នុងការចូលរួមជាវិភាគទានផ្ដល់នៅទស្សនយោបល់ អឺជាមួយនឹងសារព័ត៌មានក្រមបូរីដេលីនៅក្នុងរទេះនេះសូមអរគុណច្រើនលោកសង្សានការណាបាទបាទសូមអរគុណលោកសារ៉ាដាសូមជម្រាបលាផ្ទាល់បិទ្ធបងដែរបាទបាទ